បាទជារីសុសបងប្អូនសួស្ដីស្វាគមន៍យើងជួបគ្នាម្ដងទៀតក្នុងការរៀនភាសាអង់គ្លេសរបស់យើងកាលពីមេរៀនវគ្គមុនហ្នឹងគឺយើងរៀនទាក់ទងជាមួយនឹង uh Present Continuous <Sýstas> Tense នៅក្នុង uh セパ Grammar in Use របស់យើង ដោយសារតែមេរៀនយើងបានបង្រៀនហើយអញ្ចឹងនៅថ្ងៃនេះគឺវាបន្តពីក្រែមរបស់យើងគឺទាក់ទងជាមួយនឹង exercise exercise នេះគឺលំហាត់ដើម្បីបោះស្ទង់សមត្ថភាពថាតើក្រោយពីយើងបានរៀនវិជាករនេះយើងចេះប៉ុណាយើងយល់លំហាត់របស់យើងប៉ុណានេះជាការបោះស្ទង់នៅក្នុងលំហាត់របស់យើងហើយផលយកមួយទៀតនៃការធ្វើលំហាត់នេះគឺធ្វើឲ្យបងប្អូនចេះប្រើប្រាស់ពីកណាពីការប្រប្រចាំថ្ងៃរបស់យើងនឹងក៏ដូចជានៅក្នុងក្រឹងក្បួនឆ្លាប់វិជាករ គឺនិយាយទៅគឺវាសំខាន់ទាំងអស់ណាពាក្យក៏យើងចេះពាក្យយោគក៏យើងចេះវិជកក៏យើងយល់ហើយសម្រាប់បងប្អូនដែលមិនតបបានអញ្ជួយ subscribe សូមជួយចុច subscribe ជួយសញ្ញាកណ្ដឹងដើម្បីងាយស្រួលទទួលមេរៀនថ្មីថ្មីរបស់ខ្ញុំនៅពេលដែលខ្ញុំបង្ហោះអូខេអញ្ចឹងនៅក្នុងនេះគេដាក់ថា exercises គឺលំហាត់ណាគឺលំហាត់ទាក់ទងជាមួយមេរៀនរបស់យើងកាលពីវគ្គមុនហ្នឹង What's happening តើមានអ្វីកំពុងកើតឡើង in the picture នៅក្នុងរូបភាព ចាំបងបូនទៅចាំថាការដែលយើងនិយាយពី present continuous tense គឺសកម្មភាពនឹងគឺកំពុងណាកំពុងកើតឡើងនៅឲតានចប់ what's happening តើមានអ្វីកំពុងកើតឡើង in the picture ក្នុងរ uh, uh, um, ូបភាព choose from these verbs choose ជ្រើសរើសចេញពីកិយស័ព្ទទាំងនេះអញ្ចឹងគេដាក់លំហាត់មកគេដាក់កិយស័ព្ទរបស់យើងបងបូនឃើញកិយស័ព្ទក្នុងប្រអប់នឹងមាន cross ឆ្លងកាត់ឥឡូវយើងប្រាយពាក្យមួយមួយណា cross ឆ្លងកាត់ hide hide នឹងប្រែថាបាំងឬកពួនឬក្លាក់របស់អ្វីមួយ hide ឧទាហរណ៍បងពួនពួនណាម្នាក់បងមិនហើយប្រាប់ពិ hide ឬក៏បងពួនលាក់របស់អ្វីមួយក៏ប្រាប់ hide ឬក៏របស់អ្វីមួយបាំងអីមួយដែលធ្វើឲ្យមើលមិនឃើញនឹងក៏ប្រាប់ពិ hide scratch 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 មានអីថា s s ក្បាលអីជើងអីដៃអីហ្នឹងនៅពេលយើងល្មាស់ហ្នឹងគឺ scratch ឬក៏ យើងកោសអ வை មួយដូចយើងកោសកាតទូរស័ព្ទដូចយើងកោសស្អីមួយហ្នឹងក៏ខ្រាច់ដែរណាខ្រាច់ take take ហ្នឹងគឺយកធម្មតាពាក្យ take ហ្នឹងគឺវាជា hot verb វាជាកិយស័ព្ទដែលគេប្រើខ្លាំងអញ្ចឹងអត្ថន័យរបស់វាគឺវាប្រែប្រួលទៅតាមពាក្យដែលវាប្រើជាមួយបើលោកខ្ញុំប្រើថា take យកប៉ុន្តែពេលខ្លះ take អាចប្រែថាយកទេឧទាហរណ៍ដូចជា take a bus ទៅជាប្រែថាងូតទឹក នេះបងប្អូន take a shower ងូតទ -like. -like. ឹកណា take a treatment ហ្នឹងថាជិះឡានក្រុងយ៉ាងទៅណា take มันมันប្រកាសប្រាយយកទាំងអស់ទេគឺវាជា hot verb ដាក់ជាមួយពាក្យណាគឺអត្ថន័យវាប្រែប្រួល thai thai ចងចងបងប្អូនចងរបស់អ្វីមួយនឹងខ្សែ thai wave wave នោះគឺមានន័យថាទឹករលកបើជានាមជា noun ទឹករលក ហើយបើសិនជា verb វិញគឺមានតែបកដៃ wave នឹងគឺបកដៃដូចបងប្អូនឃើញណាមិញបងប្អូនបកដៃអូខេអញ្ចឹងពាក្យទាំងអស់នៅក្នុងហ្នឹងគឺមាន cross ឆ្លងកាត់ hide លាក់ឬកពួន scratch អេសឬកោសរបស់មួយមួយ take យកថៃចង wave បកដៃអូខេអញ្ចឹងក្នុងលំហាត់ហ្នឹងតម្រូវឲ្យបងប្អូនយកពាក្យ គេសັບក្នុងวงកញ្ចក់ហ្នឹងយកមកដាក់ក្នុងចន្លោះនេះហើយគេចន្លោះនៅខាងក្រោមហ្នឹង1 2 3 4 5 6អញ្ចឹងវាមាន6លេខដាក់មកហើយដាក់ហ្នឹងគឺឲ្យត្រូវតាមរូបភាពណាតាមរូបភាពហើយរូបភាពហ្នឹងគឺគឺមានលេខរបស់គេហ្នឹងទី1នេះទី1 2 3 4 5 6អញ្ចឹងមកណានេះលេខរបស់គេនៅសៀបហ្នឹងហើយបងប្អូនដាក់ឲ្យត្រូវតាម សិកម្មភាពដល់បងប្អូនឃើញហើយអ្វីដែលសំខាន់គឺបងប្អូនត្រូវទៅយកកិយាសព្ទរបស់ហ្នឹងណាកិយាសព្ទហ្នឹងគឺត្រូវធ្វើជាតម្រង present continuous ណាតម្រង present continuous តើណាបងប្អូនมันអាចយកទៅដាក់តាពាក្យហ្នឹងឲ្យចប់មែនទេត្រូវធ្វើជាតម្រង present continuous ឲ្យគេអញ្ចឹង present continuous បងប្អូនដឹងហើយរូបមន្តរបស់វាឲ្យគេ subject បូកជាមួយនឹង am riga e riga a យកមួយណាក៏បានអាស្រ័យលើប្រធានណាបូកជាមួយ verb បូក an g អញ្ចឹងបងប្អូនត្រូវយកគេសັບដែលគេឲ្យហ្នឹងគេសັບទាំងអស់ហ្នឹងទៅអដាក់ an g គេបងប្អូនតោះឥឡូវយើងចាប់៥ធ្វើអ picture 1រូបភាពទី1 she is taking a picture មានកំពុងថតរូបអញ្ចឹងគឺលេខ1ហ្នឹងគេឧទាហរណ៍យើងឲ្យហីណា she is taking a picture មានកំពុងថតរូប ពិជវណ្ឌនេះកម្ពុងថតរូបអញ្ចឹងបងប្អូនឃើញនេះនៅក្នុងរូបភាពនេះកម្ពុងថតរូបអញ្ចឹងយើងយក tag នេះមកយើងយកពាក្យ tag នេះមកបន្តមកយើងដាក់ ing ឲ្យគេមកហើយយើងដាក់ see is យើងប្រាប់មក is មិនដែរថា see បំមក is she's taking a picture នឹងកម្ពុងថតរូបអូខេឥឡូវយើងកំអាលតំណាឆ្ងាយយើងជួយចੌងចំណុចទី2ចំណុចទី2នេះគាត់កំពុងធ្វើអីគាត់កំពុងទៅចੌង size បីជើងអញ្ចឹងណាពាក្យចងនេះពាក្យ Thai នេះពាក្យ Thai នឹងប្រែថាម៉េចបងប្អូនអឺពាក្យ Thai នឹងប្រែថាចងណាអញ្ចឹងបងប្អូនយើងទៅទី2នេះ he កន្លែងនេះគឺបងប្អូនត្រូវយកពាក្យ to be is ណា he is ហើយកន្លែង Thai នេះដោយសារពាក្យ Thai នឹងគឺវាចប់ដោយ i e កាលណាកិយស័ព្ទទាំង lain ណាដែលចប់ដោយ i e មុននឹង time ing គឺត្រូវបងប្អូនត្រូវតែ លុប ie នឹងចោលហើយប្ដូរទៅជា y បន្តមកបងប្អូនបូកជាមួយ ing មកអានេះគឺក pues? ្បួនគេអញ្ចឹងណាបងប្អូនត្រូវចាំកន្លែងហ្នឹងអញ្ចឹង he is tying ឬក៏ he is tying a shoeless កាត់កំពងតែចောင်းខ្សែសបែកជើងអញ្ចឹងពីពី shoe ពី shoe នេះសបែកជើងពីលែងនេះខ្សែណាអញ្ចឹង shoeless shoeless គឺមានន័យថា អឺខ្សែស្បែកជើងនេះណា shoeless ខ្សែស្បែកជើងណាបងប្អូន shoeless ខ្សែស្បែកជើងអញ្ចឹងយើងបានទៅជាប្រយោគ he is tying a shoeless okay, កាត់កំពុងទៅចងខ្សែស cứ... ្បែកជើងអូខេនេះលេខ2ណាអូខេណាម ্বার 3យើងជួបដល់ចំណុចទី3បងប្អូនមិនធ្វើមករូបភាពសិនអញ្ចឹងចំណុចទី3នេះគឺមានមនុស្ស3នាក់ហ្នឹងគាត់ដើរឆ្លងកាត់ផ្លូវ កម្ពុជានេះអញ្ចឹងគឺយើងត្រូវយកពាកណាយកពាកក្រោះនេះ cross ក្រោះហ្នឹងមានន័យថាម៉េចបងប្អូនក្រោះហ្នឹងគឺមានន័យថាឆ្លងកាត់ណាក្រោះឆ្លងកាត់ហើយពាក road road ហ្នឹងគឺមានន័យថាផ្លូវណា the road ហ្នឹងគឺផ្លូវអញ្ចឹងបងប្អូនខ្ញុំបង្ហាញមកបងប្អូនមើលណាមឺនុយដែលឆ្លងកាត់ផ្លូវហ្នឹងប្រហែលអ្នកអញ្ចឹង 1 2 3យើង3អ្នកเนาะ three people អញ្ចឹងកាលណា3អ្នកជើងបងប្អូនมันអាចយក he มันអាចយក see បានឯងបងប្អូនត្រូវយក piece ใดใดនឹងពួកគេអញ្ចឹងចាប់ពី2អ្នកឡើងទៅគឺใดឯងពួកគេអញ្ចឹងកន្លែងលេខ3នេះ name of three នេះបងប្អូនដាក់ថា they are កាលណា they will to be យើងប្រើជាមួយ a they are crushing អញ្ចឹង cross នេះយើងបូកជាមួយ ing មក they are crossing ពួកគេកំពុងដើរឆ្លងកាត់ the road ឆ្លងកាត់ផ្លូវនេះបងប្អូនពួកគេកំពុងដើរឆ្លងកាត់ផ្លូវ Okay number 4មើលលំหัสទី4 his head មើលលេ4នេះគាត់អេសក្មាលមកก่อนមែនទេអញ្ចឹងពាក្យ S មួយណែនេះ scratch scratch ហ្នឹងមានតែ S ណា S អញ្ចឹងហើយ piece head នេះក្បាល his head នេះក្បាលរបស់គាត់អញ្ចឹងរូបភាពនេះគឺជាមនុស្សប្រុសការណាមនុស្សប្រុសយើងប្រើ piece he គាត់ហើយតាមម្នាក់ណាការណាតាមម្នាក់អញ្ចឹងគឺ he ហើយគាត់ he is he is scratching his head he is scratching his head គាត់កំពុងតែអេះក្បាលរបស់គាត់ He is scratching his head. កូនកំពុងតែអេះក្បាលរបស់គាត់។អូខេបងប្អូនឃើញទេ? He is scratching his head. កូនកំពុងតែអេះក្បាលរបស់គាត់។អូខេឥឡូវយើងជឿដល់ number 5លេខ5បងប្អូនឃើញលេខ5ហ៎។អនារីម្នាក់ហ្នឹងគាត់លាក់ខ្លួនឬក៏គាត់ពួនឬក៏បាំងនៅក្រោយដើមឈើ។អញ្ចឹងពាក្យលាក់ខ្លួនពួនឬក៏បាំងហ្នឹងគឺអង់គ្លេសគេប្រាប់ពាក្យប្រាប់ពីអីគេហ្នឹង hide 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 ណាបងប្អូនឃើញទេ hide, hide Na, អញ្ចឹងបងប្អូនមើលការណាំមនុស្សស្រីតាមម្នាក់អញ្ចឹងគេប្រើពាក្យ C C មានន័យថានាងអញ្ចឹង she is hiding she is hiding behind a tree នាងកំពុងលាក់ខ្លួននៅក្រៅដើមឈើនាងកំពុងលាក់ខ្លួននៅក្រៅដើមដើមឈើអញ្ចឹងពាក្យ behind នេះខាងក្រៅ a tree ដើមឈើហើយពាក្យ hide នេះវាបញ្ចប់ដោយអស e n ka toy អញ្ចឹងមុនមកមូនថែមអីងបងប្អូនត្រូវយីចេញសិនណាបានអាចប្រើជាមួយនឹង ing បាន a she is hiding behind a tree នាងកំពុងតែលាក់ខ្លួននៅក្រក្រដើមឈើអូខេតោះលំហាត់ចុងក្រោយ Number 6ទី6នេះគឺឃើញមនុស្សពីរនាក់នេះ a man and a woman ស្រីនឹងប្រុសនេះគាត់កំពុងតែបកដៃអញ្ចឹងពាក្យបកដៃអង់គ្លេសថ្មីនេះ wow បងប្អូនဝេវဝេវនឹងប្រើថាបកដៃអញ្ចឹងបងប្អូនមើលនេះអឺមនុស្សប្រមាណអ្នកយើងឃើញនេះគឺមនុស្សពីរនាក់អញ្ចឹងចាប់ពីពីរនាក់ឡើងតទៅយើងមិនអាចប្រើ hi ឬក៏ប្រើ see បានទេយើងប្រើពាក្យដៃពួកគេណាពួកគាត់អញ្ចឹង they are កាណដេយើងប្រើមួយ a ណា they are ហើយយើងយកពាក្យဝេវ they are waving to somebody ពុគេកំពុងបោដាយទៅកាន់នរណាម្នាក់អញ្ចឹង somebody នឹងនរណាម្នាក់កាលណាគេប្រើ somebody នឹងគេមិនប្រកាសឋានៈមួយទេព្រោះតែដឹងថានរណាម្នាក់ there are waving to somebody ពុគេកំពុងបោដាយទៅកាន់នរណាម្នាក់ហើយពាក្យ wave នឹងគឺវាបញ្ចប់ទៅដោយអក្សរអ៊ីគេទៅអញ្ចឹងមុននឹងខ្ញុំបងប្អូនអឺដាក់ ing វាបងប្អូនត្រូវជា i ចេញណាបន្តដាក់ ing បានអូខេ they are waving to somebody book cái cái phong tờ bỏ ได้ติดต่อกันนานมาเนี่ยโอเคអញ្ចឹងអស់ហើយលំហាត់យើងលេខ1ហ្នឹងតោះឥឡូវយើងជួយដល់លំហាត់ទី2តោះឥឡូវបងប្អូនយើងជួយដល់លំហាត់ទី2លំហាត់ទី2នេះគេដាក់ថាម៉េចគេបងប្អូនធ្វើអីណាបងប្អូនមិនធ្វើលំហាត់រឿងនេះសំខាន់បងប្អូនត្រូវទៅមើល instruction វាសិនពាក្យណែនាំថាគេឲ្យយើងធ្វើអីឲ្យច្បាស់លាស់ណាប្រយ័តច្រឡំច្រឡំប្រធានគេហៅថាចាក់ប្រធានណាឬក៏យើងធ្វើខុសដោយចេតនា អញ្ចឹងឥឡូវយើងមើលប្រធានវានេះ The sentences on the right follow those on the left គេដាក់ថាប្រយោគនៅខាងស្ដាំដែរនឹងគឺវាអឺតាមពីក្រោយដោយប្រយោគទាំងនោះដែលនៅក្នុងឆ្វេងអញ្ចឹងមានន័យថាយើងមានប្រយោគក្នុងប្រອບទី1ហើយនៅមានប្រយោគមួយទៀតគឺក្នុងប្រອບទី2នេះចាប់ពីនេះវាត្រូវតែដាក់ឲ្យត្រូវគ្នាហ្នឹងណាតាមពីក្រោយគ្នា which sentence goes with which which sentences goes with which which នឹងប្រែមួយណាគេធ្វើថាប្រយោគមួយណាដែលត្រូវរើជាមួយនឹងប្រយោគមួយណាអូខេអញ្ចឹងតែក្នុងប្រយោគលំហាត់ក្នុងកឡោន A នឹងគឺក្នុងកឡោនទី1ក្នុង box 1ហ្នឹងប្រអប់ទី1គេដាក់1 2 3 4 5 .h 18ហើយប្រអប់ទី2 a b c d e f .h អញ្ចឹងនៅក្នុងឋានៈមួយវិញនឹង បងប្អូន match ហ្នឹងខាង matching គូគងបងប្អូនគូគងវាតើវាត្រូវជាមួយពាកនៅក្នុងជួរ A ឬក៏ជួរ B បងប្អូនបន្ថែមមិនអោយវាត្រូវនៃវាអោយវាស៊ីគ្នាអូខេតោះអញ្ចឹងដើម្បីអោយដឹងថាបងប្អូនត្រូវថែមមួយណាបងលុះត្រាតែបងប្អូនចេះប្រែពាកក្នុងប្រអប់ទាំងពីរនឹងអស់ទៅបងប្អូនអាចដាក់ទៅវាត្រូវណាឥឡូវខ្ញុំប្រែពាកក្នុងប្រអប់នឹងឲ្យអូខេណាម ্বার 1ទី1 ពីមួយគេដាក់ថាម៉េច please don't make so much noise please don't make so much noise សុមេតាកុំធ្វើឲ្យមានសំឡេងលូឡាខ្លាំងពេកអញ្ចឹងពាក្យ please សុមេតា don't នឹងកុំ make មិនធ្វើហើយពាក្យ noise សំឡេងពាក្យ noise គឺសំឡេងលូឡាសំឡេងរំខានណា so much នឹងច្រើនឬក៏ខ្លាំងសុមេតាកុំធ្វើឲ្យមានសំឡេងលូឡាខ្លាំងពេក Number 2ទី2 We need to leave soon ពួកយើងត្រូវចាកចេញឆាប់ឆាប់ We need to leave soon ពួកយើងត្រូវចាកចេញឆាប់ឆាប់អូខេអញ្ចឹងពាក្យ need នឹងត្រូវ leave នឹងចាកចេញពាក្យ soon នឹងគឺមានន័យថាឆាប់ឆាប់ពួកយើងត្រូវចាកចេញឆាប់ឆាប់ Number 3ទី3 I don't have anywhere to live right now I don't have anywhere to live right now. ខ្ញុំមិនមានទីកន្លែងដើម្បីរស់នៅទេឥឡូវនេះអញ្ចឹង piece I ខ្ញុំ don't នឹងមិន have មាន anywhere anywhere ប្រថាកន្លែងណាមួយ to live ដើម្បីរស់នៅ right now right now ប្រថាឥឡូវនេះ Number 4ទី4 I need to eat something soon. I need to eat something soon. ខ្ញុំត្រូវការញ៉ាំរបស់ខ្លះឆាប់ឆាប់នេះឬក៏ព្រ្លាមព្រ្លាមនេះអញ្ចឹងពាក្យ I ខ្ញុំ need ត្រូវការ to eat some thing របស់ខ្លះការនិយាយប្រើ something អញ្ចឹងគឺមានន័យថាគេចង់សំដៅលើរបស់អីមួយតែគេមិនប្រកាសប្រជាប្រៀបយើងថាអីទេมันប្រកាសថាជា hamburger ឬក៏ជា pizza ទេណាការនិយាយប្រើ something អញ្ចឹងពួកគេប្រើសព្ទនេះប្រើ pronoun ជំនួសហ่ะ soon ឆាប់ឆាប់ they don't need their car anymore ពួកគេមិនត្រូវការឡានរបស់ពួកគេទៀតទេអញ្ចឹងពួក D នឹងពួកគេដឹងនឹងមិននេតត្រូវការអ្នកខឡានរបស់ពួកគេអេនម័រទៀតទេសិកទី6 things are not so good at work things are not so good at work មានគេកិច្ចការមួយចំនួនគឺវាមិនល្អទេនៅកន្លែងធ្វើការឬក៏រឿងរ่าមួយចំនួនវាមិនល្អទេនៅកន្លែងធ្វើការអញ្ចឹងពាក្យ things things មានន័យថារឿងរ៉ាវសាមញ្ញៗកិច្ចការសាមញ្ញៗណាគេជំនួសខាងនេះគេប្រកាសអត្ថន័យចំនួនអញ្ចឹងមានប្រកាសថារឿងអីច្បាស់លាស់ទេបន្តេដឹងថាមានរឿងមួយចំនួន another so good គឺវាមន្តល្អណាស់ណាទេ adverb នៅកន្លែងធ្វើការបងប្អូនជិះពិសោហ្នឹងឯងសោហ្នឹងគឺជា adverb ប្រែហ្នឹងណាគេដាក់វាមកដើម្បីដើម្បីបញ្ជាក់នេះដើម្បីឲ្យ ជាគុណញមគੁੱតនឹងឲ្យវាកាន់តែខ្លាំងគੁੱតល្អដាសគੁੱតនឹងគឺល្អខ្លាំងហ្នឹងអញ្ចឹងមានកិច្ចការមួយចំនួនគឺវាមិនល្អណាស់ណាទេនៅក្នុងខ្លាញ់ធ្វើការ77 It is not true what they say women វាមិនពិតប្រកបទេអវ័យដែលពួកគេបាននិយាយវាមិនពិតប្រកបទេអវ័យដែលពួកគេនិយាយអញ្ចឹងវា True ហ៎ True ប្រែពិតប្រកបជាលក្ខណ៍ It is not true women ពិតប្រកបទេ what they say what the book 얘기 number 8ទី8 we going to get wet ពួកយើងនឹងសើមអញ្ចឹង we មកពីពាក្យ we are ពេលហ្នឹងគេសរសេរតម្រងកាត់ណាគេសរសេរតម្រងកាត់គេដាក់ we apostrophe o e អញ្ចឹងមកពីពាក្យ are we going to ពួកយើងនឹងនឹងអីគេ get wet នឹងទៅទឹកបងប្អូនទៅចាំថា going to năng? បងប្អូនអាចប្រែថាពាក្យនឹងបានដែរតេតូនជាមួយនឹងអនាគតដែលនឹងកើតឡើងក្នុងរយៈពេលខ្លីៗខាងមុខណាអូខេ Happy get back នឹងមានន័យថាសើម Wet 3តាមពាក្យ get wet គឺមានន័យថាសើមអូខេអញ្ចឹងនេះគឺជាពាក្យក្នុង1 2 3 4 5ក្នុងប្រយោគទី1ឥឡូវយើងប្រែប្រយោគទី2មកឥឡូវយើងប្រែក្នុងប្រយោគទី2មកណា A គេដាក់ថាមួយ M getting hungry I'm getting hungry ខ្ញុំឃ្លានណាខ្ញុំឃ្លានណាអូខេ day lying day lying មានន័យថាពួកគេកំពុងតែកុហកពាក្យ lie នឹងកុហកណាបងបួន lie នឹងគេមានសរសេរ l y i n g យ៉ាងហ្នឹង lie នឹងគេសរសេរអក្សរ l i e បន្តែកិយាសព្ទទាំង lain ណັ້ນគេបិចប់ទៅដោយ i e នៅខាងចុងមុននឹងថែម ing ត្រូវតែដូរ v ដូរ i e ហ្នឹងទៅជា y ហើយដាក់ ing អញ្ចឹងហើយបានជា lie ហ្នឹងវាទៅជា lying អញ្ចឹងឯង day lying ពួកគេកំពុងតែកុហក it starting to rain វាកំពុងតែចាប់ផ្ដើមភ្លៀងអញ្ចឹងពេល start នេះចាប់ផ្ដើមម៉េច it starting ហ្នឹងមកពេលវា it is starting to rain វាកំពុងតែចាប់ផ្ដើមភ្លៀង they trying to sell it ពូកែកំពុងតែព្យាយាមលូកវាអញ្ចឹងដែរមកពីដែរអាគេសេះក្នុងហ្នឹងគេសេះតម្រង short form ទាំងអស់ណាបងប្អូនគេសេះតម្រងកាត់ទាំងអស់ trying កំពុងតែព្យាយាម to shell it ដើម្បីលូកវា shell នឹងលូក it's getting late វាកំពុងតែយឺតពេលហើយ it's getting late it's getting late មកពី it is getting late i'm trying to work ខ្ញុំកំពុងតែព្យាយាមធ្វើការងារក្រឡានេះគេអូ យើងបតតនឹងដោយសារគេធ្វើជាឧទាហរណ៍យើងឲ្យនេះបងប្អូនឃើញក្នុងលេខ1គេដាក់ត្រូវជាមួយសត F អញ្ចឹង number 1ហ្នឹងគេធ្វើឲ្យបងប្អូនជាគំរូមួយឯងកន្លែង F ហ្នឹងបងប្អូនចាំអាចរួចដាក់ទៀតទេណា I'm staying with friends ខ្ញុំកំពុងស្នាក់នៅជាមួយមិត្តភ័ក្ដិ to stay ស្នាក់នៅ staying កំពុងស្នាក់នៅ I'm staying with friends ខ្ញុំកំពុងស្នាក់នៅជាមួយមិត្តភ័ក្ដិ The company is losing money grammar compound verb loy p p lost គឺ bat losing money compound verb loy okay ឥឡូវបងប្អូនត្រូវតែយកប្រយោគ1 2 3ទៅភ្ជាប់ជាមួយ abc ឲ្យមានន័យតោះឥឡូវបើយើងទី1ហ្នឹងបងប្អូន obac រួចទេនេះ i don't make no please don't make noise sumita កុំធ្វើឲ្យមានសម្លេងលូឡាខ្លាំងពេក uh i'm trying to work ខ្ញុំកំពុងតែព្យាយាមធ្វើការងារអញ្ចឹង ប្រយោគនេះគឺវាត្រូវជាមួយនឹងអានេះអា SF នេះ number 1ព្រមអា SF តែគេដាក់យើងហើយណាឥឡូវបងប្អូនមើល number 2ទី2ទី2ហីគេអឺ we need to live soon ពុះយើងត្រូវចាក់ចិញឆាប់ឆាប់អញ្ចឹងតើយើងត្រូវភ្ជាប់មួយប្រយោគមួយណាក្នុង ABC នេះដើម្បីឲ្យវាមានន័យបងប្អូនត្រូវតែគិតណាអូខេអញ្ចឹងចំណុចសំ ឥឡូវត្រដាក់គឺនេះអោ it getting late we need to play like អូខេអញ្ចឹងខ្ញុំដាក់ពោឲ្យដូចគ្នាមកណាខ្ញុំដាក់ពោឲ្យដូចគ្នាមកដើម្បីឲ្យបងប្អូនដល់ថាមួយណាត្រូវមួយណាអញ្ចឹង number 2នេះយើងដាក់ជាមួយនឹងអក្សរ e អញ្ចឹងកន្លែង number 2នេះបងប្អូនជួបមួយ e មកកន្លែងនេះបងប្អូនសរសេរចម្លើយគេមក e អូខេ number 3ទី3 momentum ទ네ី3នេះទី3ហ្នឹង i don't have any where to live ខ្ញុំមិនមានកន្លែងដើម្បីរស់នៅទេអញ្ចឹង momentum ដាក់មួយណានេះដាក់កលាអសរជី am staying with friends ខ្ញុំកំពុងស្នាក់នៅជាមួយមិត្តភ័ក្ដិណា momentum ដាក់មអសរជីនេះមកអូខេអញ្ចឹង number 3នេះគឺត្រូវជាមួយនៅអសរជី momentum សរសេរមក number 3គឺ g អូខេ number 4ទី4 I need to eat something soon. ខ្ញុំត្រូវការញ៉ាំរបស់ខ្លះឆាប់ៗនេះភ្លាមៗនេះអញ្ចឹងចម្លើយវាគឺね I'm getting hungry ខ្ញុំកំពុងតែចាប់ដើមឃ្លានហើយអញ្ចឹងបងប្អូនដាក់មកដាក់ពោរឲ្យដូចគ្នាមកអូខេអញ្ចឹង number 4ពាក្យទី4នេះគឺយើងដាក់ជាមួយនឹងអឺអក្សរ A ណាដាក់មកអក្សរ A number 5 number 5 number 5យកដាក់ជាមួយអី are they don't need their car anymore ពួកគេមិនត្រូវការឡានរបស់ពួកគេទៀតទេអញ្ចឹងកន្លែងនេះបងប្អូនដាក់អីគេនេះ mm they try they trying to solve it ពួកគេកំពុងតែព្យាយាមអាពួកគេកំពុងតែព្យាយាមលុបវាអញ្ចឹងមិនត្រូវការទេអញ្ចឹង โอเคអញ្ចឹងបងប្អូនកន្លែង number 5ហ្នឹងគឺកន្លែង number 5ហ្នឹងគឺយើងដាក់ជាមួយណាសត D ណាបងប្អូនអូខេអូខេ number 6ទី6ណាទី6បងប្អូនដាក់មួយអក្សរអីអូខេអញ្ចឹងបងប្អូនកន្លែងទី6នេះទី6ហ្នឹងអីគេអឺ they are not so good at work អឺអលបងប្អូនយើងមើលកន្លែងទី6នេះស្អីគេនេះ sing are not so good at works កេតាក់មានរឿងមួយចំនួនដែលវាមែនល្អណាស់ណាទេនៅកន្លែងធ្វើការអូខេអញ្ចឹងកន្លែងន้ําអាម៉ាស៊ីននេះអឺបងប្អូនដាក់ជាមួយអីគេនេះដាក់ជាមួយសអអេ The company is losing money ក្រុមហ៊ុនកំពុងតែបាត់បង់លុយកណាក្រុមហ៊ុនកំពុងតែបាត់បង់លុយកអញ្ចឹងកន្លែងន้ําម៉ាស៊ីននេះន้ําម៉ាស៊ីនបងប្អូនត្រូវដាក់ជាមួយនឹងអសអអេណាអសអអេពោលថាប្រយោគអេណា Okay number 7ទី7ទី7គេដាក់ថាម៉េច it is not true what they say វាមិនវាមិនប្រកាសទេឬក៏វាមិនអឺបិទប្រកាសទេឲ្យតែពួកគេនិយាយអញ្ចឹងប្រយោគហ្នឹងគឺបងប្អូនដាក់ជាមួយអក្សរ B នេះណាអក្សរ B ហ្នឹងអីគេអឺគេដាក់ថាម៉េចហ្នឹង they are lying ពួកគេកំពុងតែកុហក โอเคអញ្ចឹងកន្លែង number 7នេះបងប្អូនដាក់ជាមួយនឹងអក្សរ B ណាអូខេអូខេយេនសល់មួយទៀតណា number 8 We are going to get wet ពូយើងនឹងសើមអញ្ចឹងចម្លើយសល់ទីមួយនេះគឺអក្សរ C នេះ It's starting to rain វាកំពុងទៅចាប់ដំណាំភ្លៀងអូខេអញ្ចឹងកន្លែងហ្នឹងតេតួងជាមួយនឹង number 8លេខ8ហ្នឹងគឺបងប្អូនត្រូវតែដាក់អក្សរ C នេះជាចម្លើយរបស់វាណាបងប្អូន โอเคអញ្ចឹងក្នុងលំហាត់ហ្នឹងគឺយើងចប់ហើយលំហាត់ចំណុចទី2ហ្នឹងហើយសង្កេមថាបងប្អូនចេះទាំងលំហាត់ចេះទាំងពាក្យក្នុងលំហាត់ហ្នឹងគឺវាមានប្រយោជន៍២យ៉ាងណាហ្នឹងបងប្អូនអូខេឥឡូវយើងជួដល់ចំណុចលំហាត់ទី3របស់យើងអូខេអញ្ចឹងបងប្អូនយើងជួដល់ចំណុចទី3ហ៎លំហាត់ទី3ហ្នឹងគឺ write questions so say សំណួរគាត់បងប្អូនសរសេរសំណួរណា use present continuous ប្រើប្រាសបច្ចុប្បន្នកាលកំពុងបន្តហើយនៅខាងឆ្វេងនេះ វាគឺជា expression នេះគឺជាពាក្យដែលគេដាក់មកហើយនៅក្នុងស្ដាំនេះគឺជា expression បន្ថែមគឺជាពាក្យឬក៏ប្រយោគបន្ថែមដែលតម្រូវឲ្យបងប្អូនធ្វើវាទៅជា present continuous tense ឥឡូវឧទាហរណ៍ទី1គេដាក់ថាម៉េច What's all that noise តើសំឡេងនោះជាអីបន្ទាប់ទៅបងប្អូនដាក់ What's happening តើមានអីកំពុងកើតឡើងនេះគេមានពាក្យ what មានពាក្យ happening យងហើយយងគ្រាន់តែដាក់ទៅជាសំណួរ chief president can you extend ទៅណាអូខេឥឡូវយើងមើលទី2 number 2ទី2នេះគេដាក់ what's the matter what the matter តើមានរឿងអ្វី what the matter តើមានរឿងអ្វីចំណុចទី2អចំណុចទី2គេដាក់ថា what the matter ណា what the matter តើមានរឿងអ្វីអញ្ចឹងបងប្អូនត្រូវយកពាក្យនេះយកពាក្យមានពាក្យអីខ្លះនៅក្នុងនេះអមានពាក្យ why you cry why នឹង had away you នឹងអ្នកក្រៃញយមអញ្ចឹងបងប្អូនត្រូវយោយោពាក្យឲ្យមកទាំង3ហ្នឹងទៅសរសេរនៅបន្តពីប្រយោគ what matter ហ្នឹងបន្តែយើងសរសេរជាតម្រង present continuous tense អញ្ចឹងបងប្អូនសេថាម៉េចបងប្អូនត្រូវសរសេរថា why are you crying why are you crying had away បានជាអ្នកកំពុងយំអូខេ why are you crying hard away បានជាអ្នកកំពងយំបងមើលសិនអញ្ចឹងណាយើងយកពាក្យក្រាយយំនេះយើងដាក់អ៊ីងមកណា hard away បានជាអ្នកកំពងយំអូខេ number 3ចំណិតទី3 where's your mother តើម្ដាយរបស់អ្នកនៅឯណា where ហ្នឹងគឺនៅឯណា where's your mother តើម្ដាយរបស់អ្នកនៅឯណាហើយបន្តមកយើងយកប្រយោគនៅខាងយើងយកពាក្យនៅខាងស្ដាប់ណៃគេឲ្យនេះ យើងយកពីងស្នាមដៃហ្នឹងមកយើងយកមកសរសេរជាតម្រង present continuous tense បន្ទាប់ហ្នឹងមិនណាអញ្ចឹងក្នុងប្រយោគឲ្យមាន c c ហ្នឹងនាងគាត់ហ្នឹងគាត់ហ្នឹងគឺម្តាយហ្នឹង work ធ្វើការ today ថ្ងៃនេះអញ្ចឹងបងប្អូនត្រូវដាក់ថាឲ្យប្រយោគនេះគេឲ្យមកនេះជយកសំនួរណាបងប្អូនណាសួរទាំងអស់ណាការណាស់ប្រយោគសំនួរគឺ am is are ត្រូវទៅនឹងមុខប្រធានឲ្យអញ្ចឹង is she working today is she working today តានិងកំពុងធ្វើការឬនៅថ្ងៃនេះហើយបើចាស់ជាងយើងឬកម្ដៅយើងគាត់ជាងទៅណាតើគាត់កំពុងធ្វើការឬនៅថ្ងៃនេះប៉ុន្តែគាត់នឹងគាត់ជាមនុស្សស្រីអូខេមានអោយតើគាត់ប្រសាប្រុសឲ្យគាត់ក៏ជាមនុស្សស្រីបានដែរណាតើគាត់កំពុងធ្វើការឬនៅថ្ងៃនេះអូខេយើងជួយដល់លំហាត់ទី4 I haven't seen you for ages ខ្ញុំមិនបានជួបអ្នកហ្នឹងអឺ ខ <chat> ្ញុំមិនបានជួបអ្នកជាច្រើនឆ្នាំមកហើយអញ្ចឹង I ខ្ញុំ haven't seen នឹងមិនបានឃើញឬក៏ជួបខ្ញុំមិនបានជួបអ្នក for ages age ហ្នឹងគឺមានន័យថាអាយុឬក៏ឆ្នាំតែ ages មានឯងអញ្ចឹងមានន័យថាជាច្រើនឆ្នាំខ្ញុំមិនបានជួបអ្នកជាច្រើនឆ្នាំអញ្ចឹងមើលបងប្អូនមើលពាក្យនេះខាងស្ដាំគេដាក់ what you do these days what ហ្នឹងអ வை you need do

អត់មានវិបាកទេបងប្អូនព្រោះថាពាក្យដែលយើងត្រូវធ្វើគឺឲ្យយើងមកឲ្យអស់នៅក្នុងស្មាមនេះយើងមិនបាច់គិតអីច្រើនទេយើងគិតថាម៉េចឲ្យទៅរៀបទៅជាកម្រង presentation continue of stand ហ្នឹងឲ្យបានត្រឹមត្រូវទៅប៉ុណ្ណឹងបានហើយអូខេ Amy is a student Amy is a student Amy ជា Amy ជាសិស្សណា Amy is a student Amy ជាសិស្សហើយអវ័យដែលគេឲ្យមកមានវត្តហ្នឹងអវ័យ she ning study នាងសិក្សា I want to away ឲ្យអញ្ចឹងកន្លែងនេះឲ្យបងប្អូនទៅធ្វើគឺទៅសេថាមួយ What is she studying What is she studying តាននឹងកំពុងសិក្សាអ្វីណា What is she studying បងប្អូនអានថា studying ក៏បាន studying ក៏បានដែរតាននឹងកំពុងសិក្សាអ្វីអូខេអត់មានអីបំផាក់ទេតោះយើងមើលចំណុចន ੰਬਰ 6 Who are those people តាមនុស្សទាំងអស់នោះជាណាគេ who are those people តើមនុស្សទាំងអស់នេះជាណាគេហើយគេដាក់យើងហើយនៅ what they do តើពួកគេធ្វើកអីចាំបងបូនត្រូវទៅរៀបវាទៅជា presentation គ្នាញូរៀបทำไมទៅ what are they doing what are they doing តើពួកគេកំពុងធ្វើអ្វី what are they doing តើពួកគេកំពុងធ្វើអ្វីអូខេវាមិន what are they doing What are they doing? តើពួកគេកំពុងធ្វើអ្វី?តោះឥឡូវយើងជួបលេខ7 I heard you started a new job. ខ្ញុំបានឮថាអ្នកនឹងចាប់ដំណើរការងារថ្មីហើយចេះហឺតមកពីពាក្យភាលើដាក់ពេលតម្រង់អតីតកាលគឺហឺតបានឮណាចឹង I heard ខ្ញុំបានឮអឺអ្នកចាប់ដំណើរការងារថ្មីណា you started a new job I heard you started a new job. ខ្ញុំបានឮថាអ្នកចាប់បានការងារថ្មីអញ្ចឹងកាលនេះគេដាក់យើងថាម៉េច you enjoy it អ្នកពេញចិត្តវាអញ្ចឹងកាលនេះគេចង់ឲ្យបងប្អូនបង្កើតសំណួរថា are you enjoying it are you enjoying it តើអ្នកកំពុងតែពេញចិត្តវាទេ are you enjoying it តើអ្នកកំពុងតែពេញចិត្តវាទេអូខេ តោះឥឡូវយើង number 8លេខ8ចុងក្រោយណាលេខ8ចុងក្រោយគេដាក់ថាម៉េចលេខ8ហ្នឹង uh we not in hurry we not in hurry ពួកយើងហ្នឹងមិនប្រញាប់ទេ hurry ហ្នឹងបញ្ញាប់ណា in a hurry ហ្នឹងប្រែបញ្ញាប់ we not in hurry ពួកយើងមិនប្រញាប់ទេអញ្ចឹងកន្លែងនេះគេដាក់ថា why you walk so fast ហើយតើ why អ្នកដើរលឿន why you walk so fast ហើយគេអ្នកដើរលឿនអញ្ចឹងវា so fast ហ្នឹងលឿនណា เดินខ្លាំងណា so fast វាខ្លលឿនឯដល់ទៅ so មានន័យថាខ្លាំងអញ្ចឹង so fast នឹងលឿនខ្លាំងលឿនសម្បើមអញ្ចឹងណាអញ្ចឹងបងប្អូនទៅទៅសេថា why are you walking so fast ហើយតែបានជាអ្នកកំពុងដើរយ៉ាងលឿនយ៉ាងនេះអញ្ចឹងណា why are you walking so fast ហើយតែបានជាអ្នកកំពុងដើរយ៉ាងលឿនយ៉ាងនេះអូខេអូខេអញ្ចឹងលំហាត់យើងគឺចប់ហើយចំណុចទី3នឹងយើង ចូលលំហាត់មួយទៀតគឺចំណុចទី4ណាអលំហាត់ទី4នេះហៀងវេបន្តិចប៉ុន្តែវាមិនពិបាកទេណាស្រួលលទី4ហ្នឹងណាអូខេវាមិនពិបាកទេឥឡូវយើងមើលទី4នេះគេដាក់ put verb into the correct form ចូលដាក់កិរិយាសព្ទទៅក្នុងទម្រង់ដែលត្រឹមត្រូវចូលដាក់កិរិយាសព្ទទៅក្នុងទម្រង់ដែលត្រឹមត្រូវ positive ប្រយោគស្រប other action verb ကြောင့် i'm doing etc ខ្ញុំខ្ញុំកំពុងធ្វើអីមួយឡាក់ឡាក់ចឹងទៅណាឬក៏ negative ឬក៏ប្រយោគបដិសេធ i'm not doing etc ខ្ញុំមិនធ្វើអ្វីមួយ extra etc នេះមានន័យថាមានអ្វីផ្សេងផ្សេងទៀតខាងពីនឹងណានេះគ្រាន់តែជាគំរូទេអញ្ចឹងសរុបមកគឺក្នុងលំហាត់នេះគឺចង់ឲ្យបងប្អូនយកកិយស័ព្ទដែលគេឲ្យមកក្នុងពុម្ពកាចត់នេះណាយកពាក្យដែលគេឲ្យមកក្នុងពុម្ពកាចត់ហ្នឹង យកទៅសរសេរឲ្យត្រូវតាមតម្រូវការវិបសិនវាបើសិនវាជា positive វាជួយស្របដាក់ស្របមកហើយបើសិនជាតម្រូវបងប្អូនសេពយោប៉តិសាស្ត្រដាក់ប៉តិសាស្ត្រមកណាធ្វើម៉េចឲ្យតែមាននៃស្នាប់បានសមជាមួយនឹងអ្វីដែលគេឲ្យមកតោះឥឡូវយើងចាប់តាមយើងទី1ទី1ទី2នេះគេធ្វើយើងហើយណែនាំ number 1និមទួរ the answer has already written ចំណាយគឺត្រូវបានសរសេររួចជាស្រេចហើយណា Please don't make so much noise Someta កុំធ្វើឲ្យមានសំឡេងលូឡាខ្លាំងពេក I'm trying to work នេះក្នុងពាក្យពីក្នុងក្នុងកញ្ចក់គេឲ្យនេះមានអាយខ្ញុំ try នឹងព្យាយាមអញ្ចឹងនឹងយូរឲ្យក្នុងកញ្ចក់ហ្នឹងមកធ្វើតិចគេអញ្ចឹងណាធ្វើតិចគេអញ្ចឹងមកណា to work ធ្វើការងារ Number 2 let's go out now Let's go out now តោះយើងទៅក្រៅលើនេះ It isn't raining we មិនកំពុងតែមានភ្លៀងទេអញ្ចឹងកិយាសព្ទដែលគេឲ្យមកហ្នឹងគឺមាន it we rain នឹងភ្លៀងយើងយល់អាហ្នឹងទៅធ្វើជា present continuous tense មកអ alé យើងចូលដល់ចំណុចទី3 you can turn off the radio អ្នកអាចបិទវាជួតើករណីនេះបងប្អូនដាក់ថាខ្ញុំកំពុងស្ដាប់ឬខ្ញុំមិនកំពុងស្ដាប់អញ្ចឹងច្បាស់ជាសរសេរថា i am not listening to it i am not listening ខ្ញុំមិនកំពុងតែស្ដាប់គេខ្ញុំមិនកំពុងតែស្ដាប់វាទេការ나 listen នឹងគឺប្រើជាមួយពាក្យ to ហើយស្ដាប់ឯមួយបងប្អូនមើលពាក្យទី4គេដាក់ថាម៉េចនេះទី4នេះ uh Kate phone last night Kate បានទូរស័ព្ទមកកាលពីយប់មិញ Kate phone last night Kate បានទូរស័ព្ទមកកាលពីយប់មិញ She on holiday with friends. នាងកំពុងទៅស្ថាននៅថ្ងៃសម្រាកជាមួយមិត្តភ័ក្ដិមានន័យថានាងកំពុងទៅដើរលេងនៅថ្ងៃសម្រាកនឹងជាមួយមិត្តភ័ក្ដិអូខេ Kate phone នឹងមានន័យថាទូរស័ព្ទបើគេនិយាយក្នុងនេះជាកិច្ចនាមអញ្ចឹងបានទូរស័ព្ទមក Kate បានទូរស័ព្ទមកឡាស្នាការយកមិន She on holiday with friends. នាងកំពុងទៅដើរលេងវិសមាការជាមួយមិត្តភ័ក្ដិអញ្ចឹងនៅក្នុងនេះគេដាក់ see half នាងនាងមានអូខេអើ கிரே តឆែមពេលវេលាដ៏សុបាយ and doesn't want to come back ហើយមិនចង់មកត្រឡប់មកវិញនេះក្នុងនេះគេស្អីចឹងនេះបងប្អូនមើលណាក្នុងក្នុងវងកញ្ចក់ហ្នឹងណាអឺគេដាក់ថា she have នាងមានហើយបោះគេមានបន្តមកកំទៀតណាបោះវានេះឃើញទេនេះបន្តមកកំទៀតគេ lain នឹងបងប្អូនដាក់ថាម៉េច ចឹងបងប្អូនដាក់ថា she is having ណា she having she having នាងកំពុងតែមាន a great time ពេលវេលាដ៏សប្បាយចឹង great time ពេលវេលាសប្បាយ and doesn't want to come back ហើយមិនចង់វិលត្រឡប់វិញទេមិននឹកចង់មកផ្ទះវិញទេណាអូខេអញ្ចឹងកន្លែងនេះបងប្អូនដាក់ថា she is having នាងកំពុងតែមានណាអូខេ number 5ទី5 បងប្រមប់និយាយទី5មកគេដាក់ថាម៉េចទី5នេះទី5គេដ <No>. ាក់ថា Andrew started evening classes recently អញ្ច bueno ឹងគេដាក់ថា Andrew បានចាប់ដើមថ្នាក់រៀនពេលល្ងាចក្នុងពេលថ្មីថ្មីនេះ Andrew started evening classes recently recently នឹងមានន័យថាក្នុងពេលថ្មីថ្មីហើយក្នុងនេះគេដាក់ថា why he គាត់នឹងគាត់នឹង learn គាត់នឹងរៀន Japanese គាត់រៀនភាសាជប៉ុនអញ្ចឹង he នឹងគាត់ learn នឹងរៀន Japanese Japanese នឹងគឺភាសាជប៉ុនគាត់រៀនភាសាជប៉ុនអញ្ចឹងកន្លែងហ្នឹងមកមើលណាស់ថាម៉េច Andrew បានចាប់ផ្ដើមថ្នាក់រៀនពេលល្ងាចក្នុងពេលថ្មីថ្មីនេះអញ្ចឹងកន្លែងហ្នឹងដាក់ថា he is learning Japanese he is learning Japanese គាត់កំពុងតែរៀនភាសាជប៉ុនអញ្ចឹងកន្លែង he នឹងគាត់ដាក់មួយ is មក learn នឹងយើងដាក់ ing វាមក he is learning japanese គ okay, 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 th ាត់កំពុងរៀនភាសាជប៉ុនអូខេជើងចូលដល់ចំណុចទី5 1ណាចំណុចទី6គេដាក់ថាម៉េចនេះគេដាក់ថា sara uh, okay, had a pol and sara had an agreement and now now អីគេ uh they speak to one another whole និង sara មានចំនួនហើយឥឡូវនេះអូខេពួកគេនិយាយនិយាយអ្ខេ to one another មានន័យថាពីមួយទៅមួយ to one another ហ្នឹងអាពីម្នាក់ទៅម្នាក់អញ្ចឹងកន្លែងហ្នឹងបងប្អូនដាក់ថាម៉េចដាក់ថា dey នេះយើងយកពាក្យ dey ពួកគេ speak និយាយអញ្ចឹងពួកគេនិយាយឬក៏ពួកគេមិននិយាយកាលណាឆ្លោះគ្នាច្បាស់ជាមិននិយាយរស់គ្នាមែនទេអូខេអញ្ចឹងពាក្យ to one another មិនមានន័យថាពីរម្នាក់ទូម្នាក់អញ្ចឹងកន្លែងនេះបងប្អូនដាក់ថា they are not speaking they are not speaking ពួកគេមិននិយាយរកគ្នាទេអញ្ចឹងកន្លែងនេះយើងដាក់ថារកគ្នាណាពួកគេមិននិយាយរកគ្នាទេមាននេះព្រោះឆ្លោះគ្នាណាអញ្ចឹង Paula and Sarah had an agreement now they are not speaking to one another to one another អូខេមិនពួកគេមិនកំពុងតែនិយាយរកគ្នានោះទេអូខេយើងជួបដល់ចំណុចទី7ចំណុចទី7គេដាក់ថាម៉េច The situation is already very bad and now គេដាក់ថាស្ថានភាព situation ស្ថានភាពឥឡូវនេះគឺវាអាក្រក់រួចជាស្រេចទៅហើយ We already alreadying រួចជាស្រេច very bad នឹងអាក្រក់ណាស់អាក្រក់ខ្លាំងបែននឹងអាក្រក់ដល់ very នឹងណាស់ situation ស្ថានភាពរបស់ situation is already very bad and now ស្ថានភាពគឺវាអាក្រក់ខ្លាំងឬជាស្ライទៅហើយ and now ប្រែថាហើយឥឡូវនេះហើយឥឡូវនេះអីគេ eight get worse វាអាក្រក់ជាងមុនអញ្ចឹងពាក្យ get worse នេះ worse នេះអាក្រក់ជាងមុនណា worse អាក្រក់ជាងមុនពាក្យ worse ហ្នឹងអញ្ចឹងខ្ល ائل នេះបងប្អូនណា it is getting it is getting ណាវាកំពុងតែចាប់ដើម was ហ្នឹងគឺអាក្រក់ទៅអាក្រក់ទៅណាអាក្រក់ជាងមុន it is getting worse វាកំពុងតែចាប់ដើមអាក្រក់ជាងមុនចឹងវា worse was ហ្នឹងអាក្រក់ជាងមុនដល់ពេល it is getting worse មានន័យថាវាកំពុងទៅចាប់ដើមអាក្រក់ជាងមុនគេចង់និយាយថាស្ថានភាពហ្នឹងគឺវា អក្រក់ខាងរួចឆ្លៃទៅហើយហើយឥឡូវនេះវាកំពុងតែចាប់ដាមអក្រក់ជាងមុនទៀតគឺចង់និយាយអញ្ចឹងណាអូខេហើយយើងជឿដល់ចំណុចទី8 team work today team ជួយជួយជួយធ្វើការនៅថ្ងៃនេះ he has taken the day off he has taken the day off គាត់ឈប់សម្រាកអញ្ចឹងពាក្យ take the day off នេះមានន័យថាឈប់សម្រាកដល់ពេល he is He's បតកអេសហ្នឹងមកពី he has មាន he is ណាបងប្អូនពូវាជា present perfect take can នេះជើវកន្លងទី3នេះកាលណាកន្លងទី3កាលបតកអេសហ្នឹងគឺជាជា has ហើយបតកអេសនេះជា has មាន is ណាអញ្ចឹង he's taken the day off គាត់កំពុងធ្វើសម្រាកហើយពាក្យ take the day off ហ្នឹងមានន័យថាយើងឈប់សម្រាកមិនធ្វើការឬក៏មិនទៅរៀនអញ្ចឹងណា and take the day off អញ្ចឹងកន្លែងហ្នឹងបងប្អូនណាស់ថាម៉េចកន្លែង work ហ្នឹង The team is not working. Team is not working. Team មិនកំពុងធ្វើការទេ. Team is not working. Team មិនកំពុងធ្វើការទេ. Today នៅថ្ងៃនេះ.គាត់កំពុងតែសំសម្រាប់. Okay. សង្កេបបងបុញនិយាយយ៉ាងលែងហ្នឹងណា. Okay number 10លេខ10តោះ. The washing machine has been repair. The washing machine has been repaired. Machine box អាវត្រូវបានជួសជុលត្រូវបានយកឯកជួសជុលគេសិលជាប្រយោគសម្បុទ្ធឲ្យ passive ទៀតមានន័យថាត្រូវបានគេជួសជុលអញ្ចឹង the washing machine នេះមានន័យថា machine box អាវណា washing machine machine box អាវបងប្អូនអូខេហើយ piece has piece has been repaired គេសិលជាប្រយោគសម្បុទ្ធ passive មានន័យថាត្រូវបានជួសជុល ինչ ម៉ាស៊ីនបោកខោអាវអឺត្រូវបានដាក់ឲ្យជੁੱះជុលត្រូវបានគេជੁੱះជុលណៅពាកណៅព្រែមិនណៅឥឡូវនេះអញ្ចឹងបងប្អូនដាក់ខ្លះអីគេនេះ it working where it work វាដំណើរការ work វានឹងព្រែដំណើរការមកនិយាយពីរបស់របស់ work មានន័យដំណើរការអញ្ចឹង it is not working it is not working Women កំពុងដំណើរការទេព្រោះថាវាកំពុងត្រូវបានគេជួសជុលមានន័យជួសជុលអត់បានហើយទេគេ says គេព្រេសមិនឃើញចឹងណា It is not working women កំពុងដំណើរការទេ Okay 5011 11 Deville ពួកគេសាងសង់ A new hospital មន្ទីរពេទ្យថ្មី It will be finish next year It will be finish next year វានឹងបញ្ចប់នៅឆ្នាំក្រោយ វានឹងបញ្ចប់នៅឆ្នាំក្រោយ it will be មាននឹង finish បញ្ចប់នៅឆ្នាំក្រោយអញ្ចឹងកន្លែងនេះបងប្អូនដាក់ថាម៉េចអញ្ចឹងមានន័យថាពួកគេកំពុងតែសាងសង់មានទេអញ្ចឹងដាក់ they are building they are building a new hospital ពួកគេកំពុងតែសាងសង់នៅទីពេទ្យថ្មី it will be finished វានឹងត្រូវបញ្ចប់នៅឆ្នាំក្រោយអូខេលេខ12 bin is a student Ben គឺជាសិស្សម្នាក់ He is not very happy but he is not very happy ប៉ុន្តែគាត់មិនសប្បាយចិត្តទេ But he is not very happy ប៉ុន្តែគាត់មិនសប្បាយចិត្តទេ He enjoy his course គាត់ចុចពេញចិត្ត his course គាត់មុខវិជ្ជាសិក្សាឬក៏វគ្គវគ្គសិក្សារបស់គាត់ ចឹង he score ពេលហ្នឹងមានន័យអាវគ្គសិក្សាអូខេអញ្ចឹងកន្លែងហ្នឹងដាក់ថា ben ben ជាសិស្សម្នាក់គាត់មិនសប្បាយចិត្តទេអញ្ចឹងកន្លែងហ្នឹងច្បាស់ថាបស់គាត់មិនសប្បាយចិត្តមានន័យអាគាត់ហ្នឹងមិនកំពុងពេញចិត្តនឹងមគោជានឹងវគ្គសិក្សារបស់គាត់ទេអញ្ចឹង he is not enjoying he is not enjoying គាត់មិនកំពុងតែពេញចិត្តនឹងអាវគ្គសិក្សារបស់គាត់ទេ Okay បងប្អូនជាចូលលេខ13លេខ13ហ្នឹងកន្លែងនេះក៏បងប្អូនសរសេរមកគេដាក់ឲ្យយើងហိုင်းនេះ The weather changes The weather change មែនតែអាកាសធាតុហ្នឹងវាប្រែប្រួល The weather change អាកាសធាតុហ្នឹងប្រែប្រួល Look at those clouds ក៏លើកមើលពពកទាំងនោះអី Think ខ្ញុំគិតថា it's going to rain វានឹងចាប់ដើមភ្លៀងហើយ Okay អញ្ចឹងខ្ញុំ highlight អញ្ចឹងដើម្បីឲ្យបងប្អូនច្រឡំជួរគ្នាណាយើងធ្វើជួរណា highlight ជួរហ្នឹងតើ អញ្ចឹងយើងធ្វើជួរ T13 នេះអឺ look at those clouds គេលើពពកទាំងនោះ look at គេលើដល់ clouds ពពកទាំងនោះ I think ខ្ញុំគិតថា it's going to rain វានឹងចាប់ដើមភ្លៀងអញ្ចឹងក្នុងវងកញ្ចក់នេះគេដាក់ឲ្យយើងក្នុង bracket នេះមាន the weather acoustics uh, change change គឺប្រែប្រួលអញ្ចឹងបើមិនទៅសរសេរថា the weather is changing acoustics កំពុងទៅប្រែប្រួល the weather is changing the weather is changing អាកាស្ទិលកំពុងទៅប្រែព្រួល look at those clouds ក្លិមពពកទាំងនោះក្លិមពពកទាំងនោះ i think ឈុំកថា is rain it's going to rain វានឹងចាប់ដល់ភ្លៀងអញ្ចឹង is going to យើងអាចប្រែថានឹងសម្រាប់អនាគតឆាប់ឆាប់អ្វីដែលនឹងកើតមានឡើងឆាប់ឆាប់មែនប្រែហាក់កំពុងទៅណាបងប្អូនខ្ញុំច្រឡំផែកំពុងទៅចាំវិជ្ជកក្រោយ <disease> ក្រ <viennent>, <off> ោយ <ownership> យើង <jusqu> រ <otro lindoUNKNOWN>. ៀនលំអិតទាក់ទងមក at continue នឹង continue នឹងអាចប្រើជាមួយវិយោគអនាគតខ្លីៗបាន โอเคចំណុចទី14នេះគឺជាលំហាត់ចុងក្រោយ Aden has been in the same job for a long time Aden បានស្ថិតនៅក្នុងការងារដដែលៗអោះរៀកពេល you អញ្ចឹងណែ Dan នេះឈ្មោះគាត់ណា Dan Aden has been in the same job Dan បានស្ថិតក្នុងការងារដដែលៗ for a long time អោះរៀកពេល you ហើយកន្លែងនេះគេសរសេរតគេដាក់ថាមក get word មិនមែនទេថាអាប់សុកឬក៏ធុញពេលហ្នឹងប្រហែលថាធុញមានន័យថាធុញជាមួយនឹងវាអញ្ចឹង we see គ្នានឹងប្រយោគគេដាក់ខាងមុខគេដាក់ថា then he has been the same job the same the deal ដូចមុនអញ្ចឹងណា the same job then បានធ្វើការងារដល់ដាលដល់ for long time reply to you អញ្ចឹងកន្លែងហ្នឹងមកមើលថា he is starting he is starting ក៏កំពុងតែចាប់ផ្ដើម is starting ក្បុងចាប់តាម get board ធន់ទិនអ៊ីតជាមួយនឹងវាអូខេអញ្ចឹងការដែលយើងប្រើ get board ជាមួយអីមួយមានតែយើងធន់ជាមួយនៅឲ្យមួយណាអូខេអញ្ចឹងបងប្អូនមេរៀនយើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអគុណសម្រាប់ការតាមដានទស្សនាហើយ unit 1នៅក្នុងសភើ grammar យុរបស់យើង advanced intermediate នឹងគឺចាប់ឲ្យ នៅវគ្គក្រោយគឺយើងនឹងសិក្សាទៅលើចំណុចទី2នេះណាមេរៀនទី2គឺ present simple នៅ unit 2នោះបច្ចុប្បន្នកាលធម្មតាប៉ុន្តែនេះយើងនឹងរៀននៅមេរៀនក្រោយអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានចុច subscribe សូមជួយជួយ subscribe ចុចសញ្ញាកណ្ដឹងដើម្បីទទួលអមេរៀនថ្មីៗពីខ្ញុំជូនពលរដ្ឋនេះមានសុខភាពល្អបាយបាយ